បំផន់ខ្ញុំសូមជូនសារទៅណែឯងសូមកុំបំផន់ការភ្លេចភ្លាំងប្រវត្តិសាស្ត្រវង្វេងប្រវត្តិសាស្ត្រឬបំភ្លៃប្រវត្តិសាស្ត្រណែឯងធ្វើមិនបានទេកិច្ចព្រមព្រៀងបារាំងសៀមអមដោយផែនទីកាលពីឆ្នាំ1907ណែឯងត្រូវតែគោរពបើណែឯងមិនគោរពទេ គឺស្មើនឹងចោលយើងប្រើផែនទីត្រឹមត្រូវរបស់យើង តាមដោយច្បាប់អន្តរជាតិតាមច្បាប់អន្តរជាតិណែឯងចុះហត្ថលេខាជាមួយនឹងបារាំងនៅពេលនោះណែឯងត្រូវតែទទួលស្គាល់ដោយសារណែឯងមិនទទួលស្គាល់ផែនទីនោះហើយគូសផែនទីខ្លួនឯងទើបមានរឿងរឿងនេះកើតឡើងដូច្នេះបង្កវិនាសកម្មសម្រាប់ប្រជាជនកម្ពុជាឥឡូវសូម្បីតែអ្នកទៅនឹងកូនខ្ចីអ្នកដែលមានផ្ទៃពោះក៏មកកាន់ទីនេះ មនុស្សចាស់ជនពិការក៏មកកាន់ទីនេះតើនេះតើប្រជាជនកម្ពុជាចង់បានទេ យើងអត់ចង់បានទេខ្ញុំជឿជាក់ថាប្រជាជនថៃក៏មិនចង់បានដែរក៏មិនចង់បានដែរ។